ប្រធានបទសម្រាប់ស្រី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 ស្
Nâng mênh chương quay mơ tư ớt xa xa mình bàn tì. Nẹ xe lập bà ở rụp ni, trời bàn mà hạt chôn xa qua dàng chấp bà, đà nẹ niêng công phong xâm đàn chế tu ong nẹ xe rây tì muối nâng nông rương rích ni phù mực kỳ. Nâng cư nẹ niêng Ly Marina. Nẹ niêng Ly Marina trời bàn kê chặt tục chia đà ra xâm đàn đà miên rụp xâm rõ xa xa chế bì xế. ពណ៌សម្បុរស្បែកសខ្ចីគួរឲ្យខ្នាញ់ហើយនៅពេលអ្នកនាងតបតែងខ្លួនម្ដងម្ដងសម្រាប់របស់អ្នកនាងពិតជាស្អាតនិងលេចធ្លោមិនចាញ់តារាចំនួនក្រោយឡើយបើតាមរយៈព័ត៌មានលម្អិតនៅលើបណ្ដាញសង្គម ដោយអ្នកនាងបានកើតនៅថ្ងៃទី26ខែមករាឆ្នាំ1981ប៉ុន្តែដើម្បីទទួលបានសម្រស់ដែលនៅតែស្រស់ស្អាតនិងសាច់ចាំបែបនេះកន្លងមកទួលអ្នកស្រីទី1ក្នុងរឿងរាជនីភូមិគ្រឹះរូបនេះក៏ធ្លាប់បានឲ្យដឹងដែរថាមកពីអ្នកនាងមានវិធីថែសម្រស់យ៉ាងដិតដល់ជាមួយនឹងការប្រើប្រាស់ផលិតផលថែសម្រស់ខ្លះៗ ហើយអ្វីដែលចម្បងនោះគឺការហាត់ប្រាណនិងរបបអាហារហូបចុកប្រចាំថ្ងៃជាមួយនឹងសម្រស់ក្បែរ40ឆ្នាំនិងមានវិធីសាស្ត្រថែសម្រស់ឲ្យនៅតែក្មេងជាងវ័យនេះដែរអ្នកនាងលីម៉ារីណាត្រូវបានមហាជនសរសើរមិនដាច់ពីមាត់ឡើយរហូតដល់អ្នកគាំទ្រជាច្រើននិយាយថាសម្រស់អ្នកនាងលីម៉ារីណាហាក់បានធ្វើឲ្យក្រមុំវ័យ27ឆ្នាំជាងសមខ្មាស់ផងដែរគួរឲ្យដឹងផងដែរថាអ្នកនាង Ly Marina នៅពេលនេះកំពុងរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងស្វាមីនិងកូនប្រុសជាទីស្រឡាញ់របស់អ្នកនាងបាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាននឹងលើកភ្ជាប់នៅអត្ថបទថ្មី1ទៀតអរគុណណាស់កំពូលតារាសម្ដែងឈិនឡុងបានបរិច្ចាគម៉ាស់ដល់កងប្រជាចំនួន1លានម៉ាស់ជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីលោក ចេកគីចាន់ដែលត្រូវបានប្រជាពលរដ្ឋខ្មែរស្គាល់ថាឈិនឡុងដែលជាតារាសម្ដែងដ៏ល្បីរបស់ហុងកុងបានឧបត្ថម្ភម៉ាស់ចំនួន1លានសញ្ញាដល់កម្ពុជាដើម្បីជួលរួមប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺកូវីដ-19នៅកម្ពុជាជាក់ស្ដែងផងដែរម៉ាស់ទាំងនោះបានមកដល់រាជធានីភ្នំពេញហើយកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2021នេះតាមរយៈ ស្ថានទូតចិនប្រចាំនៅកម្ពុជាដែលតំណាងឲ្យលោកវីស្តុនវ៉ាងបានប្រកល់ម៉ាស់ជូនដល់មន្ត្រីពាក់ព័ន្ធនានាដើម្បីប្រើប្រាស់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19គួរបញ្ជាក់ផងដែរថាម៉ាស់ចំនួន100សន្លឹកនោះគឺយុវជនគណៈបកប្រជាជនកម្ពុជាបានទទួលចំនួន 50,000 ម៉ាស់ផងដែរ